ជំរាបសួរបងប្អូនអោកគ្នាសូមស្វាគមន៍មកកាន់ Facebook Page និង Channel ខ្ញុំគុកឃិញវិសោភាអត់ថ្ងៃនេះគឺខ្ញុំមកចែកមလဲពីតិចណេះឆាកាធៀវសរសៃធំជាមួយនឹងសាឈូឲ្យមានរੂចជាឆ្ងាញ់ប៉ុន្តែភ័យច្រើនខ្ញុំលឺគេហៅថាឆាមីកតាំងដល់ពេលអញ្ចឹងខ្ញុំមិនសូវយល់ដែរព្រោះថាសរសៃកាធៀវដែលយើងយកមកឆាហ្នឹងគឺហៅកាធៀវសរសៃធំដល់ពេលឆាឆ្អិនคล้ายតែជាឆាមីកតាំងហើយបងប្អូនណាដឹងជួយប្រាប់ខ្ញុំផងណា នៅយកមកធ្វើគ្រឿងផ្សំផងយើងឲ្យយើងមានខាត់ណាសម្រាប់ប្លាយបេតុងនោះបងប្អូនអាចប្រើជាស្ពេយទឿស្ពេយចកឹះអីទៅតាមច្រងចរង70នោះណាបងប្អូនចូល7ប្លាយអីយើងអាចប្រើប្លាយនឹងបានសម្រាប់ខ្ញុំខ្ញុំប្រើខាត់ណាគឺវារៀងឆ្ងាញ់ជាងគេបន្ទាប់មកយើងមកកច្រាំខ្ទឹមសចំនួន3 4កំពឹសទៅយើងកច្រាំវារៀងច្រានតិចណាហើយយើងទុកវាមួយឡាយសិនបន្ទាប់មកយើងចាប់ដាវមកហាន់សិឈូឲ្យខ្ញុំប្រើសិឈូជាប់ខ្លាញ់ណា កញ្ជូរតែញ៉ាំប្រានឹងគឺចំនួន2ខំយើងយកវាមកហាន់ជាបាត់ទេបាត់តែអត់ឲ្យស្ដាងពេកព្រោះយើងហាន់ស្ដាងពេកយើងញ៉ាំជាមួយនឹងឆាកាធាវឬក៏ឆាមីកតាហ្នឹងញ៉ាំមកស្ اي ឆ្ងាញ់ណ៎ឥឡូវយើងចាប់ផ្ដើមមកធ្វើការប្លាក់សរសៃកាធាវសរសៃកាធាវផងខ្ញុំចំនួនក្រាស់គីឡូយើងប្លាក់វាជាមួយនឹងស្អីវខាប់ហ្នឹងយើងប្លាក់មុតល្មមបងប្អូនមើលច្បល់ឲ្យវាឡាងពណ៌មកសពស្អាតតែបងប្អូនចង់បានណា come ឲ្យវាខ្មៅពេក អើសម្រាប់ខ្ញុំគឺប្រហែលជាប្រាប់មកສະបាយទៅមកສະបាយក្លះណាច្បល់បានពណ៌ប៉ុណ្ណឹងហើយយើងទុកវាម្លាយសិនយើងមកធ្វើការប្រឡាក់ស្អាតស្អាតហ្នឹងចំណុចពីខំហ្នឹងយើងប្រឡាក់ជាមួយនឹងគ្រឿងតិចតិចទៅដើម្បីឲ្យស្អាតព្រោះយើងគឺមានរសជាតិឆ្ងាញ់ខ្ញុំដាក់ស្អីអ៊ឺបន្តិចអំបិលបន្តិចមកសាយសុកជាមួយនឹងស្ករហ្នឹងក្លាសស្ព្រីកាហ្វេហើយម្រេចបន្តិច យើងមានបន្ថែមជាមួយនឹងស្អីកាប់បន្តិចដំឡើសាច់យើងវាមានពណ៌ស្អាតហើយនឹងព្រេងខ្យอมហើយជាក لاص សព្រាបាយហើយយើងបន្ថែមព្រេងឆានបន្តិចឲ្យសជ្រុះយើងគឺការតต้นណាពេលទៅដាក់គ្រឿងនោះអស់នឹងហើយបងប្អូនធ្វើការចបល់វាឲ្យវាបានចូលគ្នាសពល្អហើយយើងផ្អាប់វាទុកចោលរយៈពេលប្រហែលជា15នាទីសិនទៅឲ្យវាចូលជាតិនេះបន្តិចបន្ទាប់មកយើងមកធ្វើការលាយទឹកម្សៅឆាញុំប្រើម្សៅឆាក لاص សព្រាបាយហើយយើងបន្ថែមជាមួយនឹងទឹកនោះគឺចំនួនមួយចានចកឹះពេញ យើងដាក់វាចូលពេញប៉ណ្ណឹងមកហើយបងប្អូនធ្វើការកោឲ្យម្សៅនោះវារលាយសពជាមួយនឹងទឹកផើយើងពេលដែលវារលាយសពហើយយើងទុកវាមួយល ਾਇ ចឹងទៅយើងចាប់ដៅមកធ្វើការឆាសរសៃកាទៀវមុនយើងបើកភ្លើងឲ្យក្តៅក្តៅសិនហើយយើងដាក់ភ្លេងចូលចំនួន3ទៅ4សភាពាយហើយយើងដាក់ពងទាចូលចំនួន3គ្រាប់យើងធ្វើការឆាពងទានោះឲ្យវារាងស្អិនបន្តិចសិនដើម្បីយកវាមកឆាជាមួយនឹងសរសៃកាទៀវផើយើងណា ពេលដែលវាឆ្អិនប៉ុណ្ណឹងហើយបងប្អូនចាក់សរសៃកាធៀវដែលយើងប្លាក់ហើយនឹងចូលមកសរសៃកាធៀវហ្នឹងគឺចំនួនខ្លះក िलो យើងធ្វើការឆាសរសៃកាធៀវឲ្យវាចូលគ្នាជាមួយនឹងពងទាយើងបានសពល្អហើយយើងឆាសរសៃកាធៀវមួយពងទាចឹងគឺសរសៃកាធៀវយើងហ្នឹងវាឆ្ងុយឆ្ងាញ់ខ្លាំងមែនតើហើយបងប្អូនធ្វើការឆាវាត្រឹមតែ1នាទីដល់2នាទីបានហើយពរចាសសរសៃកាធៀវយើងគឺវាឆ្អិនស្រាប់ហើយចឹងយើងគ្រាន់តែធ្វើការឆាឲ្យសរសៃកាធៀវហ្នឹងវាយើងស្ងួតបន្តិចទេ ពេលដែលយើងឆាវាបានស្ងួតល្មមហើយយើងបတ်ភ្លើងទៅយើងយកវាមកចាក់ដាក់ចានបែបហ្នឹងមកហើយសម្រាប់ប្រមាណបកទៀវកន្លះគីឡូហ្នឹងយើងអាចញ៉ាំគ្នាបាន3នាក់ទៅ4នាក់ណាអាស្រ័យលើយើងញ៉ាំជ្រើនឹងញ៉ាំតិច្ចសម្រាប់ញុំនេះគឺញុំម្លិះត3ចាននេះសម្រាប់3នាក់នេះរឿងញ៉ាំជ្រើគួសំណៃតានេះមកចានៗហ្នឹងមែនតិចណាហើយលើពេលដែលយើងចាក់អត់ទៀវរួយហើយផ្ទៀងហ្នឹងយើងអត់លៀងទេយើងបន្ថែមជាមួយនឹងភេងឆាចូលមកសុភាយតពីសុភាយទៀត ហើយយើងដាក់ខ្ទឹមសអឲ្យយើងចិនច្រាំហើយចូលយើងឆាខ្ទឹមនរៀងឈ្ងុយតិចសិនចាំពេលខ្ទឹមយើងឈ្ងុយហើយបងប្អូនចាក់សាច់ជ្រូកឲ្យយើងប្លាក់ហើយនោះយើងដាក់វាចូលមកហើយយើងឆាសាច់ជ្រូកនោះមកត្រឡប់ពីត្រឡប់សិនណាមុននឹងដាក់គ្រឿងបន្តទៀតហើយគ្រឿងគឺយើងអសូវប្រ่าច្រើនទេរសាយយើងប្លាក់សាច់ហើយមកសាយអញ្ចឹងបងប្អូនបន្ថែមស្ករកលាសាព្រាបាយមកសាយសុខកលាសាព្រាកាហ្វេ8មន្តិចទឹកស្អីមួយសាព្រាបាយប្រេងខ្យល់ខ្ញុំប្រើចំនួន2សាព្រាបាយ ហើយបន្តមកទៀតយើងមានបន្ថែមជាមួយនឹងទឹកម្ទេសចំនួន2សបព្រាបាយហើយនឹងទឹកពេញបោះចំនួន1សបព្រាបាយហើយយើងធ្វើការឆាគ្រឿងម្ហោនោះឲ្យវាចូលគ្នាជាមួយនឹងសាច់ជ្រូករបស់យើងឆារហូតដល់តែសាច់ជ្រូករបស់យើងរាងស្អិនតិចសិនណាចាំយើងចាប់ដាក់បងគុលខ្នាចូលមុនហើយយើងឆាគុលនឹងឲ្យវារាងស្អិនមកសព្វសិនទៅឆាប្រហែលជា10នាទីចាំយើងបងស្រឹកចូលបន្តទៀត ហើយលើនេះដល់វែកយើងបងស្លឹកអីហើយពេលដល់បងសាក់ជូរនោះបងប្អូនធ្វើការកោវារហូតរត់ដល់ស្លឹកយើងញោមបន្តិចសិនចាំយើងយកយកទឹកម្សៅឆានោះចាក់ចូលណាហើយសម្រាប់ប្រមាណបន្លែគឺខ្ញុំប្រើចំនួន2ខាំកន្លះមកបងប្អូនជួយចិតបន្លែច្រើនអាចប្រើច្រើនជាងនឹងបាន ហើយឥឡូវយើងកោបลายយើងបានទុំចូលគ្នាសពហើយយើងយកទឹកមិសៅឆាហ្នឹងមុនចាក់ចូលយើងធ្វើឲកោវាឲ្យសាប់សិនចាំយើងយកមកចាក់ចូលក្នុងសាច់របស់យើងហើយពេលដែលចាក់ចូលរួចបងប្អូនធ្វើឲកោវាឲ្យវាចូលគ្នាជាមួយនឹងបลายនឹងសាច់របស់យើងបានសាប់ល្អហើយយើងរងចាំឲ្យវាពុះសិនណាណា ពេលដែលវាពុះបាបនឹងហើយហើយយើងធ្វើការភ្លក់រសជាតិបងប្អូនអាចភ្លក់ហើយថែមថយតតាមចំណងចំណុចស្មាមញុំភ្លក់ទៅគឺមួយលមឆ្ងាញ់ណាស់អញ្ចឹងខ្ញុំធ្វើការត្រឡប់វាគោវាបន្តិចណាហើយសម្រាប់ប្រមាណកំハបនៃទឹកសោះរបស់យើងនេះបងប្អូនអាចមើលបានគឺខាប់ប៉ុណ្្នឹងណាវាអត់ខាប់ពេកទេហើយសម្រាប់ខាត់ណារបស់ខ្ញុំគឺខ្ញុំយកនៅសបដោលតិចតិចអញ្ចឹងឲ្យខាត់ណាវារៀងស្រួយមកបងប្អូនអត់ចូលចិត្តខាត់ណាស្រួយទេគឺយើងឆារហូតតរថាអាបដោលសនឹងបាត់អស់ណាអានឹងគឺខាត់ ជាតនវិញហើយបន្ទាប់ទៅយើងធ្វើទឹកឆារបស់យើងបានចានអស់ហើយយើងបិទភ្លើងទៅហើយយើងយកម្ដោះដាក់លើស사이កាទាវដែលយើងបានរៀបចំរួចរាល់ហ្នឹងយើងដាក់វាចូលមកហើយសម្រាប់ប្រមាណទឹកសុសដែលយើងធ្វើហ្នឹងគឺវាមកល្មមជាមួយនឹងស사이កាទាវរបស់យើងកះក្លោហ្នឹងវាអត់ច្រើនពេកហើយវាក៏អត់តិចពេកដែរដាក់ទៅវាស័កសាំគ្នាហើយរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនតើវាមិនប្រៃពេកមិនផ្អែមពេកហើយវាអត់ត្លន់ណា ឯកសារញ៉ាំបងប្អូនអាចបន្ថែមទឹកម្ទេជាមួយនឹងម្ទេឆាតាមចំណងចំណុចជិតហើយសម្រាប់ក្បួនធ្វើម្ទេឆាបងប្អូនអាចចូលទៅមើល link នៅខាងក្រោមវីដេអូបានហើយតែប៉ុណ្្នឹងគឺទៀវឆាប្រសៃធំផងខ្ញុំជាមួយនឹងសាច់ជ្រូកនឹងគឺរួចរាល់ហើយបងប្អូនអាចសាកល្បងធ្វើបានណាអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានសំណួររីករាយបាល់អាច comment នៅខាងក្រោមវីដេអូបានសម្រាប់បងប្អូនថ្មីៗសូមជួយ subscribe channel YouTube និង follow page ខ្ញុំផងណា បងកូនជំរាបលាជួបគ្នាវីដេអូក្រោយ